បងប្អូនបាទតោះយើងមកនិយាយអំពីបាទរឿងរ៉ាវរបស់កីឡាករ Kylian Mbappe បន្តិចមកដល់ពេលនេះថាតា update ដល់ណាហើយអញ្ចឹងយើងដឹងហើយថានៅប្រមាណថ្ងៃមុននេះគឺមានពាក្យចចាមអារ៉ាមច្រើនមែនតេនបាទទាំង Liquid ទាំងសារព័ត៌មានធំៗនៅບັນດាប្រទេសធំៗដូចជា Spain ដូចជាអង់គ្លេស Mirror អីជាដើមហ្នឹងគឺបានលើកឡើងថាសម្រាប់កីឡាករ Kylian Mbappe គឺគាត់មិនបានពេញចិត្តក្នុងការស្នាក់នៅបាទជាមួយនឹងក្រុមបារីសសាំងហ្គេមក្នុងរដូវកាលក្រោយទៀតនោះទេហើយបានស្នើសូម ক্লাব មួយនេះចាក់ចេញទៅចូលរួមជាមួយនឹងក្រុមអធរីសរេម៉ាដ្រីតនៅរដូវកាលក្រោយបាទអញ្ចឹង program មួយនេះគឺផ្ទុះខ្លាំងមែនទែនហើយក៏ធ្វើឲ្យបាទសារ program ធំធំក៏ដោយជាលោក Fabrizio Romano ផ្ទាល់ហ្នឹងក៏បានបង្ហោះព្រោងព្រៀរតែម្ដងអំពីរឿងមួយនេះបាទមិនត្រឹមតែប៉ុណ្ណោះទេបាទតេតងជាមួយនឹងពាក្យចចាំអារម្មណ៍ទាំងអស់នេះគឺបានលើកឡើងថាសម្រាប់ក្រុមបារីសសាំងហ្គេម បន្ទាប់ពីបានទទួលដំណឹងបាទដែលកីឡាករ Kylian Mbappe គាត់បាននិយាយថាសំស្័កចាក់ចាញ់ពីក្លឹបនៅរដូវកាលក្រោយក៏ដូចជានៅរដូវក្តៅនេះតែម្ដងបាទຖືឲ្យក្លឹប PSG មិនសប្បាយចិត្តហើយគ្រោងនឹងដាក់លក់កីឡាករ Kylian Mbappe ទៅឲ្យក្រុម Atletico Real Madrid ទៅទៀតប៉ុន្តែបាទតាក់តងជាមួយនឹងរឿងមួយនេះនៅពេលនេះបាទសម្រាប់កីឡាករ Kylian Mbappe គាត់បានចេញមកមកមកបញ្ជាក់ច្បាស់ច្បាស់ហើយថានៅរដូវកាលក្រោយ គាត់នឹងស្នាក់នៅក្រមប៉ារីសសែនហ្សាម៉ង់ជាបន្តទៀតហើយគាត់ពិតជាសប្បាយចិត្តខ្លាំងណាស់ក្នុងការស្នាក់នៅទីនោះប៉ុន្តែអវ័យដែលគួរឲ្យចាប់អារម្មណ៍សម្រាប់កីឡាករ Kylian Mbappe គាត់បាននិយាយថា គាត់គ្រាន់តែបានស្្នើសុំទៅកាន់ក្រម Paris Saint-Germain បាទបន្តកុងត្រារហូតដល់ខែមិថុនាឆ្នាំ2025ហើយក៏មិនមានការពិភាក្សាអំពីការបន្តកុងត្រាថ្មីបន្ទាប់ពីឆ្នាំ2025នឹងទៀតដែរបាទអញ្ចឹងនេះគឺជាការបញ្ជាក់របស់កីឡាករ Kylian Mbappe នៅលើបណ្ដាញសង្គម Twitter បន្ទាប់បងប្អូនបាទបន្ទាប់ពី Mbappe អោះកុងត្រាជាមួយនឹងក្រុម Paris Saint-Germain នេះ បាទច្បាស់ណាស់នឹងមានក្លឹបធំៗនៅអឺរ៉ុបចាប់អារម្មណ៍យករូបគេទៅរួមក្រុមបាទមកដល់បច្ចុប្បន្នគឺមានក្រុមបៃសាយក្រហម Manchester United ជាដើមបាទដូចជាក្រុម Atletico Real Madrid អីហ្នឹងបាទសុទ្ធតែចង់បានកីឡាករ Kylian Mbappe ហាយបាទអញ្ចឹងបងប្អូនបាទខ្ញុំមកស្រាយចម្ងល់បន្តិចបាទដោយសារតែកីឡាករ Kylian Mbappe គាត់ចង់ស្ថិតនៅទឹកដីផៃដឺហ្វ្រង់មួយរដូវកាលទៀតរហូតដល់ឆ្នាំ2025ខែមិថុនាណាប៉ុន្តែសម្រាប់ក្រុម PSG គឺបានបញ្ជាក់ហើយ ថាគាត់មិនចង់ឲ្យកីឡាករ Kylian Mbappe នេះចាញ់ដោយគ្មានតម្លៃខ្លួននោះឡើយអញ្ចឹងហើយទើបតែងតែគេហៅថារកគ្រប់វិធីទាំងអស់ដើម្បីដាក់លក់កីឡាករ Kylian Mbappe នៅរដូវក្តៅនេះតែម្ដងយើងនឹងចាំមើលព័ត៌មានបន្ថែមទៀតបើទោះបីជិមានការបញ្ជាក់ពី Mbappe ក៏ដោយក៏រឿងនេះនៅតែមិនទាន់បញ្ចប់ដែរលូត្រាតែទីផ្សារដោះដូរកីឡាករត្រូវបានបិទទាំងស្រុងអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាព័ត៌មានមុននេះរបស់ខ្ញុំបាទ Admin Kon Balci បាទយើងជួបគ្នានៅព័ត៌មានក្រោយៗទៀត